បងប្អូនអរគ្នានេះគឺជាមេជ្រូកដែលខ្ញុំបង្កាត់អាសាមុនបាទថ្ងៃទី18ខែ5បាទអានេះខ្ញុំធ្វើការបង្កាត់មួយវគ្គសាមុនហ្នឹងក៏បានកូនមកម្សាហើយបងប្អូនដែលខ្ញុំយកមកចិញ្ចឹមដែលខ្ញុំតែងតែថតឲ្យបងប្អូនមើលដែលខ្ញុំបង្កាត់អាសាមុនគឺមីកមុំបាទមីហ្នឹងឯងដែលវាកមុំបាទនេះកូនរបស់វាបងប្អូនអានេះកូនរបស់វាដែលខ្ញុំបង្កាត់បានណាអាហ្នឹងគឺម្ចាស់គាត់ទុកចិញ្ចឹមទាំងអស់តែម្ដងខ្ញុំយកមកចិញ្ចឹមតែពីរក្បាលទេពីគាត់ណាអញ្ចឹងធំធំល្អហើយនេះចំណីដែលគាត់ឲ្យគាត់ឲ្យខុសពីខ្ញុំដែរបងប្អូនដោយសារតែអានេះគឺគាត់ឲ្យលាយជាមួយនឹងបបរផងចំណីផងនិងបាយស្រាផងបងប្អូនអានេះបើជ្រូកដែលខ្ញុំយកមកចិញ្ចឹមខ្ញុំឲ្យជាមួយនឹងស្មៅអ៊ីស្រាអែលផងលាយនឹងដំឡូងមីស្ងួតផងហើយនឹងមួយមុខទៀតហ្នឹងគឺចំណីសម្រេចនឹងឯងបងប្អូនបាទប៉ុន្តែការធំធាត់គឺស្តៀងគ្នាដែរទេបើខ្ញុំអាចជាធំជាងបន្តិចបងប្អូនបាទមីរបស់វានេះគឺវាផើមទៀតហើយបងប្អូនដែលយើងប្រកាសកាលពីថ្ងៃមុនណាបានមួយខែហើយឥឡូវណាឥឡូវថ្ងៃទី20ហើយបងប្អូនបាទខែ6ឆ្នាំ2026បាទអញ្ចឹងទៅវាជាប់ទៀតហើយចាំមើលថាវគ្គក្រោយនេះវាបានកូនច្រើនដូចមុនអត់បាទព្រោះមុនអត់សូវបានច្រើនដែរបងប្អូនបានមកល្មមគឺបានតែ9ក្បាលដែរទេអាមុនណាដោយសារតែវាមីកមុំដែរអញ្ចឹងចាំមើលវគ្គនេះថាតើវាបានកូនច្រើនជាងពីកមុំឬក៏យ៉ាងណាខ្ញុំនឹងអាប់ដេតឲ្យបងប្អូនមើលជាបន្តបន្ទាប់បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងទៅមើលជ្រូកដែលខ្ញុំយកទៅចិញ្ចឹមវិញម្ដងបាទអានេះជ្រូកដែលខ្ញុំយកមកពីកន្លែងនឹងមាញ់នឹងឯងបងប្អូនខ្ញុំយកមកចិញ្ចឹមនៅមួយកន្លែងទៀតណាបងប្អូនបាទដែលខ្ញុំយកពីគាត់មកអានេះគឺធំជាងរបស់គាត់បន្តិចបងប្អូនខ្ញុំយកមកមេមួយឈ្មោះមួយបងប្អូនបាទចំណីដែលវាស៊ីហ្នឹងដូចបងប្អូនបានឃើញហើយខ្ញុំកិនស្មៅផងលាយជាមួយនឹងចំណីសម្រាប់ផងអានេះអញ្ចឹងសួរថាទំហំវាធំប៉ុណ្ណឹងហើយតើខ្ញុំឲ្យវាស៊ីចំណីសម្រាប់ប្រភេទសាច់ហើយនៅបាទអញ្ចឹងសម្រាប់ជ្រូកខ្ញុំអានេះគឺខ្ញុំអត់ទាន់ឲ្យទេបងប្អូនប៉ុន្តែសម្រាប់ជ្រូកដែលខ្ញុំថតពីគល់វីដេអូមិញហ្នឹងដែលម្ចាស់គាត់ចិញ្ចឹមហ្នឹងគឺគាត់ឲ្យជាមួយនឹងចំណីសម្រាប់ដែលប្រភេទសាច់រួចមកហើយបងប្អូនបាទហើយលាយមួយបាយស្រាទៀត